តោះមកដឹងពីប្រវត្តិខ្លះៗពីម្ចាស់ក្រុមហ៊ុនជីបម៉ុងគ្រប់គឺលោកអ្នកអុកញ៉ាភាពហៀក ដោយបងប្អូនទាំងអស់គ្នាបានជ្រាបហើយគឺក្រុមហ៊ុនជីបម៉ុងគ្រប់គឺជាក្រុមហ៊ុនដ៏ធំមួយនៅក្នុងប្រជាជាតិកម្ពុជាដែលល្បីល្បាញមែនទែនដែលពាក់ព័ន្ធជាមួយនឹងសកម្មភាពនៃការធ្វើមនុស្សធម៌ក៏ដូចជាការជួយសង្គមជាច្រើនឥឡូវយើងមកដឹងអំពីម្ចាស់របស់ក្រុមហ៊ុនជីបម៉ុងគ្រប់តើជានរណា បាទបងប្អូនទាំងអស់គ្នាម្ចាស់ក្រុមហ៊ុនជីបម៉ុងគ្រប់ដ៏ធំនោះគឺជាលោកអ្នកអុកញ៉ាភាពហៀក លោកអ្នកអង្គញាភាពហៀកគឺគ្រប់គ្នាគឺបានស្គាល់ហើយថាលោកស្រីគឺជាសហគ្រិនជនជាតិខ្មែរដ៏សកម្មនិងជាម្ចាស់ក្រុមហ៊ុនជីបម៉ុងគ្រប់ដែលជាក្រុមហ៊ុនឯកជនធំមួយនៅកម្ពុជាក្រុមហ៊ុនជីបម៉ុងមានសកម្មភាពធ្វើអាជីវកម្មជាច្រើនផ្នែករួមមានអចលនទ្រព្យសំណង់និងការផលិតស៊ីម៉ងត៍និងចែកចាយផលិតផលផ្សេងៗទៀតក្នុងនោះដែរបងប្អូនទាំងអស់គ្នាប្រកាសជាបានជ្រាបហើយលោកអ្នកអង្គញាភាពហៀក ត្រូវបានគេស្គាល់ថាជាអ្នកដឹកនាំដែលមានឥទ្ធិពលម្នាក់នៅក្នុងវិស័យអាជីវកម្មនៅកម្ពុជា ក្រោមការដឹកនាំរបស់លោកស្រី ក្រុមហ៊ុនជីបម៉ុងគ្រប់បានរីកចម្រើនយ៉ាងឆាប់រហ័សនិងក្លាយជាក្រុមហ៊ុនដែលមានឥទ្ធិពលខ្លាំងមួយនៅក្នុងសេដ្ឋកិច្ចកម្ពុជា ក្រុមហ៊ុនមួយនេះក៏ជាក្រុមហ៊ុនដែលបានចូលរួមក្នុងការអភិវឌ្ឍគម្រោងអចលនទ្រព្យនិងសំណង់ធំៗជាច្រើននៅទូទាំងប្រទេសនៃ ប្រជាជាតិកម្ពុជាកើតចេញពីការខិតខំប្រឹងប្រែងនិងការច្នៃប្រឌិតក្នុងការកសាងអាជីវកម្មលោកអ្នកអុកញ៉ាភាពហៀកបានក្លាយជាសហគ្រិនជោគជ័យនិងមានឥទ្ធិពលមួយរូបលោកស្រីភាពហៀកបានគោរមងារលំដាប់ថ្នាក់ទី1ដ៏ខ្ពង់ខ្ពស់បំផុតនិងឧត្តមឧត្តមប្រកបដោយមហាកិត្តិយសដែលស័ក្តិសមនឹងជាសក្ខីភាពឆ្លុះបញ្ចាំងអំពីគុណវុឌ្ឍិដែលលោកស្រីបានលះបង់ទាំងកម្លាំងកាយកម្លាំងចិត្តប្រាជ្ញាស្មារតីនិងធនធានមនុស្សជាច្រើនដើម្បីចូលរួមបម្រើឧត្តមប្រយោជន៍ជូនជាតិមាតុភូមិនិងប្រជាជនកម្ពុជាទាំងក្នុងវិស័យសេដ្ឋកិច្ចសង្គមកិច្ចសាសនានិងមនុស្សធម៌នាពេលកន្លងមកលោកអ្នកអង្គញាភាពហៀក ក្រុមហ៊ុនបុតសម្ព័ន្ធរួមមានជីបម៉ុង Trading បង្កើតនៅឆ្នាំ1982គ្រឿងសំណង់គ្រឿងឧបភោគបរិភោគជីបម៉ុងអិនរ៉ាបង្កើតឡើងនៅឆ្នាំ2007បេតុងលីស្រាយបរិខាសម្ភារៈគេហដ្ឋានជីបម៉ុងឡែនបង្កើតនៅឆ្នាំ2008អចលនទ្រព្យ Landmark Parkland Landric ខ្មែរ Beverages បង្កើតនៅឆ្នាំ2009ស្រាបៀរកម្ពុជានិងភេសជ្ជៈ ក្រោនខ្មែរ Beverages បង្កើតនៅឆ្នាំ2014ផលិតផលកំប៉ុងជីបម៉ុង Entertainment Corporation បង្កើតឡើងនៅឆ្នាំ2014ផលិតស៊ីម៉ងត៍សណ្ឋាគារផ្កាយ5 Hyatt Regency ភ្នំពេញបង្កើតនៅឆ្នាំ2016ជីបម៉ុង Retail បង្កើតនៅឆ្នាំ2017មជ្ឈមណ្ឌលផ្សារទំនើបផ្សារទំនើបជីបម៉ុងជីបម៉ុង Express សណ្ឋាគារផ្កាយ3 Fairfield by Marriott ភ្នំពេញធនាគារជីបម៉ុងបង្កើតនៅឆ្នាំ2018ក្លឹបវាយកូន Gold Grand Royal Gold at Resort ទីក្រុងរណប Grand ភ្នំពេញជាដើម។